ការលាចាកសិក្ខាបទរបស់ខ្ញុំកណាមានភាពផុសពេញបណ្ដាញសង្គមទាំង Facebook ទាំង TikTok ទាំង YouTube តាមតែខ្ញុំកណាឃើញគឺឃើញថាច្រើននិយាយពីរឿងខ្ញុំកណាបានលាចាកសិក្ខាបទពីយប់មិញខ្ញុំកណាបើគិតទៅលែងនិយាយពាក្យសឹងហើយខ្ញុំកណាថាដេកចុះណាដេកបើនិយាយពីលក់ប្រហែលជាម៉ោង2:73មានញាតិញោមជាញាតិមិត្តពធដែលស្គាល់រាប់អានទាំងអស់គ្នានោះគាត់ផ្ញើរូបវីដេអូឃើញព្រះអង្គយំណាណែទីគុណទីគុណនេះណាទីគុណណាហើយព្រះអង្គណាទៀតប៉ុន្តែខ្ញុំកណាមើលទឹកសុភ័ក្រគ្រប់អង្គគឺដឹងពីជំរឿទឹកបតីព្រះអង្គដែលមិនគួរណាលោកគ្រូលាចាកសិក្ខាបទសោះអានឹងតាមដែលខ្ញុំកណាមើលទឹកបតីព្រោះពេលនោះខ្ញុំកណាឡើងនិយាយមីក្រូដែរអត់បានមើលព្រះអង្គទេប៉ុន្តែនៅពេលដែលវីដេអូឃើញច្រើនជាការដែលព្រះអង្គសោកគិតថាមិននឹកស្មានដល់លោកគ្រូទៅចោលកូនសិស្សគណៈណាថ្វាយបង្គំព្រះអង្គគ្រូចៅអធិការទាំងវត្តប្រាសាទនាខ្មៅទាំងវត្តភ្នំជីសូនមស្ការចំពោះប្រគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់ទាំងមន្ត្រីសង្ឃទាំងសង្ឃសិស្សគ្រប់អង្គដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមអនុញ្ញាតគោរពជម្រាបសួរដល់បងអាចារ្យទូនឈុននិងជម្រាបសួរដល់កូនសិស្សទាំងអស់ជាធិរាវៈខ្ញុំបករណាគឺពីម្សិលមិញហើយនឹងថ្ងៃនេះមានសភាពខុសគ្នាគណៈមានសភាពខុសគ្នាហ្នឹងបានន័យថាអឺពីម្សិលមិញមុនម៉ោង8 9ហ្នឹងគឺខ្ញុំកណាជាប្រសង់ចាប់ពីពេលនោះមកដល់ពេលនេះជាឧបាសកណាឧបាសកហើយដោយការលាចាកសិក្ខាបទរបស់ខ្ញុំកណាមានភាពផុសពេញបណ្ដាញសង្គមទាំង Facebook ទាំង TikTok ទាំង YouTube តាមតែខ្ញុំកណាឃើញគឺឃើញថាច្រើននិយាយពីរឿងខ្ញុំកណាបានលាចាកសិក្ខាបទពីយប់មិញខ្ញុំកណាបើគិតទៅលែងនិយាយពាក្យសឹងហើយខ្ញុំកណាថាដេកចុះណាដេកបើនិយាយពីលក់ប្រហែលជាម៉ោង2:73មានញាតិញោមជាញាតិមិត្តពធដែលស្គាល់រាប់អានទាំងអស់គ្នានោះគាត់ផ្ញើរូបវីដេអូឃើញព្រះអង្គយំណាណែទីគុណទីគុណនេះណាទីគុណណាហើយព្រះអង្គណាទៀតប៉ុន្តែខ្ញុំកណាមើលទឹកពភៈគ្រប់អង្គគឺដឹងពីជំរឿទឹកបតីព្រះអង្គដែលមិនគួរណាលោកគ្រូលាចាកសិក្ខាបទសោះអានឹងតាមដែលខ្ញុំកណាមើលទឹកបតីព្រោះពេលនោះខ្ញុំកណាឡើងនិយាយមីក្រូដែរអត់បានមើលព្រះអង្គទេប៉ុន្តែនៅពេលដែលវីដេអូឃើញច្រើនជាការដែលព្រះអង្គសោកគិតថាមិននឹកស្មានដល់លោកគ្រូទៅចោលកូនសិស្សគណៈហើយកូនសិស្សប្រសក់កូនសិស្សលោកនៅខាងក្រៅក៏ហាក់បីដូចជាមិនគួរឲ្យជឿថាលោកគ្រូសឹកម្នាក់ម្នាក់ឃើញ ទឹកមុខហាក់បីដូចជាសពក្រោះអញ្ចឹងតាមពិតលោកគ្រូអត់បានប្រគេនដំណឹងមុនជូនដំណឹងមុនឲ្យបានពេលយូរទេព្រោះការដែលកំណត់លាចាសិក្ខាបទនិងការដែលគម្រោងគឺមានយូរដែរហើយណាមានយូរដែរហើយហើយពេលវេលាដែលជាក់លាក់ហ្នឹងគឺប្រហែលជាមួយខែហ្នឹងហើយក្រោយដែលខ្ញុំកណាបានទៅទូលសម្ដេចជាអង្គម្ចាស់ព្រះមហាសមេធាធិបតីនិងសម្ដេចដែលជាអាណាព្យាបាលរបស់ខ្ញុំកណានៅវត្តបទុមវតីអញ្ចឹងទ្រង់បានជ្រាបរួចហើយតែគ្រាន់តែថាមិនភ្ញាក់ផ្អើលអ៊ូអរអីទេព្រោះសម្ដេចលោកបានជ្រាបនិងបានដឹងថ្ងៃខ្ញុំកណាលាចាកសិក្ខាបទតែសម្រាប់កូនសិស្សគឺអត់បានប្រកេតមុនគណៈអត់បានប្រកេតមុនហើយបានដឹងខ្លាចក្រែងលោកូនសិស្សដឹងទៅថាលោកគ្រូស័ក្តិថ្ងៃនេះថ្ងៃនោះកូនសិស្សប្រាប់ញោមញោមតើប្រាប់ញោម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 គាត់អញ្ជើញមកថ្ងៃនឹងច្រើនប្រកាសណាមានអ្នកស្រឡាញ់មិនចង់ឲ្យសឹកហ្នឹងមានយំអីច្រើនអីទៅលោកគ្រូចិត្តវាអត់ថាធ្វើអារម្មណ៍វាមិនបានតែពេលដែលឃើញយំយំយំខាត់ហ្នឹងហើយប៉ុន្តែលោកគ្រូចង់ឲ្យដឹងថាពេលដែលលោកគ្រូសឹកគឺដឹងតែម្ដងហ្នឹងហើយដឹងតែម្ដងអញ្ចឹងមិនដឹងថាញោមញាតិនៅទីណាខ្លះទេដែលស្រឡាញ់ចូលចិត្តសម្រាប់ខ្ញុំកណាខ្ញុំបាទគាត់តមិនបានគ្រាន់តែមកស្ដាយក្នុងឯងតែគ្រាន់ថាសភាវៈពិតរបស់សត្វលោកមានបួសហើយនឹងមានសឹកជាធម្មតាអ្វីអ្វីគឺវាមិនទៀងហើយមួយទៀតនោះគឺញោមញោមគាត់ច្រើនតែ comment ច្រើនតែឆាតមកហេតុអីខ្ញុំកណាដាក់ចិត្តតែចោលកូនសិស្សម្លេះចឹងបើគិតពីកូនសិស្សនេះបើគិតពីកូនសិស្សហ៎កូនសិស្សមុនមុនហើយនឹងកូនសិស្សឥឡូវនៅតែកូនសិស្សដូចគ្នាទេកូនសិស្សមុនទៅចោលគ្រូកូនសិស្សឥឡូវនេះគ្រូសឹកចោលតែប៉ុណ្្នឹងឯងតែគ្រាន់ថាឲ្យខ្ញុំកណាទៅណាឲ្យឆ្ងាយពីប្រាសាទនាងខ្មៅនេះមិនអាចទេកណាមិនអាចទេអញ្ចឹងហើយបានពេលវេលាហ្នឹងវាដល់អញ្ចឹងវាដល់ជាកុហកអញ្ចឹងហើយខ្ញុំកណាបានកំណត់ពេលវេលាហ្នឹងស្រេចហើយហើយក៏នឹងដឹងថាស្ថានភាពនឹងមានបែបនឹងស្រេចហើយហើយក៏នឹងដឹងថាពុទ្ធបរិស័ទនឹងមានការសោកស្ដាយខ្លះខ្លះក៏មិនសូវខ្វល់ខ្លះក៏ស្ដាប់សោកស្ដាយក្នុងការស្ដាប់ពធអីចឹងទៅក្នុងការឃើញពីការដែលយើងបណ្ដោះបណ្ដាលធនធានប្រសង់អីចឹងទៅតែសម្រាប់ខ្ញុំកណាគឺគិតថានឹងលាចាសិក្ខាបទគឺស្រេចហើយគឺកំណត់ថ្ងៃនឹងអត់កែប្រែគឺថ្ងៃ19ហ្នឹងឯងប៉ុន្តែគោលការណ៍និងគំនិតនិងអ្វីដែលជាចក្ខុវិស័យបន្តទៅមុខទៀតរបស់ខ្ញុំនណានិងរបស់បងគ្រូចារិកាព្រមទាំងព្រះសង្ឃគ្រប់អង្គថ្នាក់ដឹកនាំពួកយើងនៅតែមានគោលការណ៍នឹងទាំងអស់គ្នាដដែលដូចគ្នាដដែលគោលការណ៍ទំនុកបំរុងឧបត្ថម្ភទ្រទ្រង់ហើយនឹង ប្រដបដាលនឹងដដែលអញ្ចឹងទោះបីជាខ្ញុំកណាទៅជាក្រហកណែដូចព្រះអង្គបានឃើញស្រេចតែជាកុហកអញ្ចឹងណាក៏ខ្ញុំកណាមិនបានបោះបង់ទីកន្លែងនេះចោលដែរខុសពីក្រហកផ្សេងមួយចំនួនតូចទេដែលសឹកទៅគឺត្រូវមិនបានខ្វល់ខ្វាយព្រោះគិតថាมันមានភារកិច្ចកតបកិច្ចអីនៅក្នុងវត្តអញ្ចឹងទៅគាត់សឹកទៅគាត់ទៅបាត់ទៅប៉ុន្តែខ្ញុំកណាសឹកទៅមែនប៉ុន្តែខ្ញុំកណានៅតែមានវត្តមាននៅក្នុងវត្តហ្នឹងដែរការងារមានធ្វើក៏ធ្វើទៅរួចទំនេរពីការងារគឺមានតែវត្តហ្នឹងឯងហើយក៏ខ្ញុំកណាមិនមានបំណងថាទៅហើយគឺទៅឲ្យបាត់ឈឹងហ្មងผมចូលវត្តហ្មងអត់ទេនឹងខ្ញុំកណាបានពិគ្រោះជាមួយនឹងក្រុមរបស់ខ្ញុំកណាពីមុនណាគឺជាប្រសង់ដូចគ្នាឥឡូវយើងថាជាក្រុមអញ្ចឹងចុះព្រោះទឹកដីទីកន្លែងនេះជាកន្លែងដែលខ្ញុំកណាបានមានអនុស្សាវរីយ៍ច្រើនដែលយើងនៅរៀនដូចគ្នានៅដូចព្រះអង្គទៅទៅអញ្ចឹងណាហើយមានគុណសម្រាប់កណាចឹងហើយបានខ្ញុំកណាប្រមូលអតីតសិស្សដែលធ្លាប់នៅទីនេះហ្នឹងមកជួយការងារបង្កើតឡើងនៅសាលាសាជាថ្មីព្រោះសាលាមានចាស់ប៉ុន្តែពួកខ្ញុំកណាហ្នឹងបង្កើតសាជាថ្មីកាលនោះលបងអាចារ្យទូតឈុនគាត់ជាប្រធេរៈមកព្រះអង្គដែលមិនតាន់សឹកគាត់ជាគ្រូសូត្រស្ដាំនៅវត្តនេះហើយខ្ញុំកណាកាលនោះគឺនៅជាភិក្ខុធម្មតាឬក៏នៅជានេនដែលទេសនាជាមួយបងអាចារ្យទួនឈុនទាំងឯងកាលនោះប៉ុន្តែក្រោយមកដោយគិតថាជាកន្លែងមានគុណពេលដែលទៅដល់ភ្នំពេញហើយមានឈ្មោះរបស់សម្លេងខ្លះញាតិញោមស្គាល់ក៏ត្រឡប់មកកន្លែងហ្នឹងព្រោះជាទីកន្លែងដែលមានគុណសម្រាប់ខ្ញុំកណាពីអតីតកាលមកឥឡូវខ្ញុំកណាបានបកបកើតឡើងទាំងអស់អង្គនេះទាំងនិគុណម្ចាស់គ្រូចារិកាភិនវុធីនិគុណម្ចាស់គ្រូចារិកាលៀងសំណាងភ្នំជីសូនៅព្រះអង្គកុំគិតថានិគុណលោកគ្រូចារិកាភ្នំជីសូហ្នឹងអត់មានឧបការៈពួកខ្ញុំកណាកាលនោះមានតែ4 5 6អង្គទេហ្នឹងហើយតែឥឡូវនេះក៏លាចាកសិក្ខាបទអស់ហើយនៅសល់តែនិគុណចារិកាប្រាសាទអៀងខ្មៅនិគុណចារិកាភ្នំជីសូនិងនិគុណចារិកាវត្តស្លារោមតែក្រៅពីហ្នឹងមានលោកគ្រូជាដើមហ្នឹងគឺទៅអស់ហើយប៉ុន្តែពួកខ្ញុំកណា5 6អង្គហ្នឹងហើយដែលសម្រេចគ្នាថាមកទីហ្នឹងប្រមូលគ្នាខ្ញុំកណាជាប្រធានព្រោះខ្ញុំកណាជាអ្នកផ្ដើមគំនិតដើម្បីប្រមូលអតីតសិស្សមកជួយការងារនៅទីនេះឲ្យទៅជាការងារថ្នាក់ដឹកនាំវត្តដើម្បីបរិមសាលានឹងឯងអត់មានតួនាទីអីទេគឺបរិមសាលាទេកាលនោះដឹកនាំសាលាមក13ឆ្នាំកន្លងផុតទៅខ្ញុំកណាដល់ពេលសឹកបាត់មានន័យថាទីនេះគឺយើងកើតឡើង13ឆ្នាំហើយធនធានដែលយើងមានក៏យើងសម្បូរបែបដែរព្រះអង្គអង្គសឹកមុនមុនសឹកខ្លះឃើញថ្ងៃលោកគ្រូលាចាកសិក្ខាបទអតីតសិស្សមុនមុនគាត់បានអញ្ជើញមកគ្រូមិនបានប្រាប់ទេខ្លះឡើងមកតាំងម៉ោង2ម៉ោង3ខ្លះមកតាំងពីដាពីដៃដោយដឹងដំណឹងថាលោកគ្រូសឹកព្រឹកនោះរូតមកជាទឹកចិត្តរបស់កូនសិស្សដែលលោកគ្រូមិនបានប្រាប់តែអាចខ្សឹបខ្សៀវដឹងទៅក៏នាំគ្នាមកអញ្ចឹងសិទ្ធិអតីតហ្នឹងក៏សឹកខ្លះហើយតែអតីតខ្លះលោកមកជួយការងាររាល់ថ្ងៃហ្នឹងធ្វើជាគ្រូបកគោលធ្វើជាគ្រូបង្រៀនធ្វើជាគណៈគ្រប់គ្រងអីហ្នឹងដើម្បីឲ្យកន្លែងនេះមួយជាកន្លែងបន្តវេនបន្តមិនអតីតសិស្សចាស់ចាស់រៀមច្បងរបស់ព្រះអង្គ បានមកជួយបន្តជាគំរូសម្រាប់ព្រះអង្គក្រោយៗហ្នឹងអញ្ចឹងធនធានទីមុនយើងបានប្រើប្រាស់បានច្រើនអង្គមានគ្រូទាំងអស់សុទ្ធតែជាធនធាននៅទីនេះទេគ្រូប្រសំទាំងអស់ហ្នឹងលោកគ្រូលោកគ្រូព្រះអង្គគ្រូអីហ្នឹងហើយនឹងលោកគ្រូអទេសាចារ្យហ្នឹងគឺសុទ្ធតែធនធានរបស់យើងទេណាអត់មានយកមកពីក្រៅទេព្រះអង្គទាំងភាសាអង់គ្លេសទាំងភាសាបាលីទាំងភាសាខ្មែរគណិតឬក៏ស្អីស្អីហ្នឹងគឺសុទ្ធតែជាអតីតសិស្សច្បងរបស់ព្រះអង្គទេហើយខ្ញុំកណាទាំងពីរព្រះអង្គជាអាណាព្យាបាលកាលនោះណាអញ្ចឹងកាលអស់ហ្នឹងជាអតីតសិស្សច្បងទេតែអ្នកមុនហ្នឹងឃើញមកជួយអ្នកក្រោយជាគំរូសម្រាប់ព្រះអង្គខាងក្រោយហ្នឹងដើម្បីបន្តថ្ងៃក្រោយសិស្សច្បងយើងលោករៀនចប់មានការងារអីផ្សេងទៅចង់លាចាកសិក្ខាបទក៏លាចាកចុះតែយើងសិស្សប្អូនមកបន្តជួយសិស្សច្បងសិស្សច្បងទៅបាត់សិស្សប្អូនបន្តឧបមាដូចជាទំពាំងពេលដែលទំពាំងវាដុះពេញរូបពេញរាងឫស្សីហ្នឹងត្រូវបាក់តែទំពាំងហ្នឹងនឹងទៅជាឫស្សីហើយដល់ទៅពេលទំពាំងនឹងទៅជាឫស្សីទំពាំងក្រោយនឹងដុះបន្តទៀតបន្តបន្ថែមដល់បន្ថែមមកទៅជាទំពាំងទៀតឫស្សីទៀតអញ្ចឹងយើងធ្វើបែបហ្នឹងដើម្បីយើងមានធនធានរបស់យើងនេះគ្រប់អង្គហ្នឹងដើម្បីជួយការងារបន្តសម្រាប់វត្តប្រាសាទនាងខ្មៅយើងនឹងជាកន្លែងដែលធ្លាប់មានគុណសម្រាប់គ្រប់អង្គអ្នកដែលធ្លាប់មកប្រស្រ័យគង់សិក្សារស់នៅទីនេះឆាន់បាយរបស់ពុទ្ធបរិស័ទអញ្ចឹងខ្ញុំកណាគ្រាន់តែមកបញ្ជាក់ឲ្យបានយល់គ្រប់អង្គទាំងអស់តាមពិតម្សិលមិញនេះមិនត្រូវទៅទេកណាមិនត្រូវទៅវត្តសកុណាទេព្រោះខ្ញុំកណាបួសនៅទីនោះបួសនៅវត្តវេលវ័នសាមណេរក៏បួសនៅនោះភិក្ខុក៏ខ្ញុំកណាបួសនៅនោះអញ្ចឹងខ្ញុំកណារូបសឹកពីនេះហើយទៅឲ្យស្រុកដើម្បីថ្វាយបង្គំព្រះនៅក្នុងទីអារាមវត្តនិងគ្រូចារិកានិងព្រះសង្ឃគ្រប់អង្គហើយបានដឹងថាខ្ញុំកណាលេចាកសិក្ខាបទកុំឲ្យបួសនៅទីនោះស្រាប់តែសឹកទីនេះហើយខាងនោះអត់ដឹងរឿងហ្នឹងគឺបញ្ញាប់ចឹងទេកុំអីនៅជួបព្រះអង្គបានយូរកណាហើយទើបតែថ្ងៃនេះយើងបានជួបគ្នាពីម្សិលមិញហ្នឹងយើងទោះបីជួបគ្នាក៏យើងអត់សូវសប្បាយចិត្តដែរខ្ញុំមិនណាដឹងតែខ្ញុំមិនណាក៏ចឹងដែរអត់សប្បាយចិត្តដែរពេលដែលជួបមុខព្រះអង្គពភៈព្រះអង្គទឹកភ្នែកជោគស្គាល់អញ្ចឹងក៏លោកគ្រូគ្មានកម្លាំងចិត្តនឹងធ្វើអីដែរអត់មានកម្លាំងចិត្តអញ្ចឹងសុខចិត្តចាក់ចេញហើយហើយបាត់សិនតែយប់មិញឃើញតាម Facebook ឃើញតាមអីអញ្ចឹងវាខ្លួនឯងនេះអាណិតអាណិតកូនសិស្សមិនគួរកូនសិស្សវាហួសចិត្តសម្រាប់គ្រូមិនគួរប្រាប់មិនបានប្រាប់កូនសិស្សឃើញចឹងក្នុងនាមយើងជាគណៈឧបមាពីដើមមកខ្ញុំគណៈជាឪពុកជាព្រះបិតាសង្ឃពីមុនឌីគុណចៅធិការជាព្រះមេត្តាសង្ឃចឹងខ្ញុំគណៈនៅតែជាតួនាទីឪពុកចឹងឯងតែព្រះអង្គគ្រូចៅធិការជាមេដាជាម្ដាយហ្នឹងឯងចឹងអ្នកទាំងពីរពីដើមមកគឺអញ្ចឹងឥឡូវនេះក៏ខ្ញុំគណៈនៅតែជាឪពុកដែរគ្រាន់តែជាឪពុកសួរបាសកប៉ុណ្្នឹងឯងមិនបោះបង់ទៅណាទេនៅតែជាឪពុកដដែលហើយមិនមែនជាបបិតាសង្ឃទេតែក្នុងនាមដើរតួខ្លួនខ្ញុំកណានឹងជាឪពុកដដែលជាអ្នកគ្រប់គ្រងមើលថែគ្រាន់ថាពីមុនបងថ្វាយបង្គំខ្ញុំកណាពេលនេះខ្ញុំកណារៀនខុសពីមុនតិចហើយព្រោះត្រូវអោនអន្តូនច្រើនបន្តិចព្រោះយើងជាហេតុភេទព្រះអង្គជាឧត្តមភេទណាសំបីតែកន្លែងគុំមើលលោកគ្រូនៅខាងលើលោកគ្រូកកដានៅខាងក្រោមបើនៅខាងលើដែរព្រះអង្គគង់ក្រោមចេះមិនល្អសម្រាប់កហិវិហេអានឹងចឹងណា ចឹងនេះខ្ញុំបណ្ដាសូមទូលប្រគេដូច្នេះហើយសម្រាប់ការទ្រទ្រង់ឧបត្ថម្ភផ្សេងផ្សេងញាតិញោមពុទ្ធបរិស័ទទាំងអស់តែងតែបាត់បង់ជំនឿមិនខានទេព្រោះជាប្រសក់កណាជាប្រសក់ទោះបីញាតិញោមចង់មកជួបក៏មិនដឹងថាមានន័យអីសម្រាប់ញាតិញោមដែរព្រោះដោយគាត់គិតថាមិនមែនជាបុគ្គលគួរគោរពបូជាដូចជាព្រះសង្ឃទេអញ្ចឹងខ្ញុំកណាត្រៀមចិត្តត្រៀមកាយត្រៀមខ្លួនជាស្រេចនៅអ្វីដែលនឹងជួបនៅចំពោះមុខការអោនលំទោនការគោរពរបស់ខ្ញុំកណាមិនមែនជាព្រះសង្ឃគឺជាគ្រហស្ថគឺខ្ញុំកណាត្រូវប្រកាន់ជាប់មួយគឺការអោនលំទោនគឺជាការថ្កុំថ្កើងអោនលំទោនគឺជាការរីករាយស្រស់ស្រាយជាទីរាប់អានរបស់អ្នកខំទាំងឡាយទាំងពួងព្រោះតែធម៌អោនលំទោនអញ្ចឹងការអោនលំទោនរមែងបានអាយុវណ្ណៈសុខៈពលៈនៅក្នុងធម៌អគិវាទនសីលេសនិចាំណាព្រះអង្គបានធ្លាប់សូត្រដែរមិនចឹងនឹងនៅអញ្ចឹងឯងរហូតតែមិនបានអន់ចិត្តខូចចិត្តវិបត្តិផ្លូវចិត្តគ្រោះតែយើងបដូរអរិយាប័ត្រទេព្រោះយើងជាអ្នកជ្រើសរើសផ្លូវនឹងខ្លួនឯងអញ្ចឹងតាមតាមដំណើរហ្នឹងទៅតែបើសិនជាពុទ្ធបរិស័ទថាលោកគ្រូកកដានៅឯណាទេទៅខ្ញុំកណាថាឥឡូវខ្ញុំនៅឯនេះឯនោះអញ្ចឹងថ្ងៃនេះប៉ុណ្ណេះទីប៉ុណ្ណេះតើលោកគ្រូទំនេរនៅវត្តទេខ្ញុំចង់ទៅផងបានជួបលោកគ្រូផងខ្ញុំកណាក៏នៅតែសប្បាយចិត្តមកជួបគាត់នៅតែរីករាយជាមួយគាត់ព្រោះគាត់ជាអ្នកមានគុណសម្រាប់ខ្ញុំកណាហើយនិងសម្រាប់ព្រះអង្គគ្រប់អង្គក្នុងព្រះពុទ្ធសាសនាផងដែរចឹងមិនជាពិបាកតែបើខ្ញុំកណាជាប់រវល់កិច្ចការងារក្រែងលោមបានមកតែទំនេរវត្តអារាមប្រាសាទនាងខ្មៅគឺជាទីកន្លែងសំខាន់សម្រាប់ខ្ញុំកណានឹងសូមព្រះអង្គបានជ្រាបចឹងណាទីកន្លែងដែលសំខាន់បំផុតសម្រាប់ខ្ញុំកណាគឺវត្តប្រាសាទនាងខ្មៅនៅពេលដែលខ្ញុំកណាទំនេរពីកិច្ចការងារចិញ្ចឹមជីវិតព្រោះតែពេលណាដូរសម្លៀកបំពាក់ចេះហើយអស់អ្នកបូជាហើយកណែអស់អ្នកបូជាហើយអ្នកបូជាគឺគាត់មិនទុកចិត្តថាប្រសក់នឹងស្មោះសរដោយស្លៀកពាក់ស្លង់ជីវរទេតែតែខ្ញុំមិនណាព្រមទទួលបានប៉ុន្តែបើសិននេះបើសិននេះណាបើសិនពុទ្ធបរិស័ទនៅយល់ថាខ្ញុំកណាខ្ញុំបាទជាអ្នកគ្រប់គ្រងជាមួយព្រះអង្គគ្រូចាធិការចូលរួមថវិកាទ្រទ្រង់ប្រចាំខែដោយរាល់ដងអាចផ្ញើមកខ្ញុំប្រកាសណាខ្ញុំបាទដដែលក៏បានឬផ្ញើប្រគេនទៅព្រះអង្គចារិកាក៏បានមិនជាបញ្ហាឬក៏ទៅបងអាចារ្យទួនឈុនក៏បានអត់ជាបញ្ហាទេប៉ុន្តែគ្រាន់ថាប្រសក់ដូចមិនសូវស្រួលទេអញដូចទុកចិត្តអាហ្នឹងក៏មិនអីទេតាមអធិស្ឋានចុះតែសម្រាប់ខ្ញុំកដាគឺនៅតែជាទីអាស្រ័យពឹងពាក់នៅក្នុងព្រះពុទ្ធសាសនាដដែលគ្រាន់ថាទីនេះមិនបានបោះបង់កន្លែងនេះចោលទេញាតិញោមក៏ដោយពុទ្ធបរិស័ទក៏ដោយឬក៏ខណ្ឌណាខណ្ឌអីក៏ដោយមានរឿងតាក់ទងនៅវត្តប្រាសាទនាងខ្មៅចង់ធ្វើចង្ហាន់ចង់កសាងអីខ្ញុំប្រកាសណាខ្ញុំបាទជាអ្នកដឹងអ្នកឮក៏បានជាមួយនឹងលោកគ្រូចាតិកានិងជាមួយនឹងលោកបងអាចារ្យទួនឈុនមិនជាបញ្ហាទេគឺថានេះសំទូលពិតប្រកេនអញ្ចឹងហើយមួយទៀតថ្ងៃដែលបួសកលបុត្រខាងមុខនេះកណាថ្ងៃបួសកលបុត្រខាងមុខនេះពេលដែលខ្ញុំកណាមិនតាន់សឹក ពុទ្ធបរិស័ទបានចូលរួមបំពោះមានតែឈ្មោះនៅក្នុងទិន្នន័យហ្នឹងបានច្រើនដែរតែដល់ពេលខ្ញុំកណាបានសឹកលាចាកសិក្ខាបទត្រូវចូលមកខាងលោកគ្រូចារិកាចូលខាងណាក៏បានដែរអត់ជាបញ្ហាប៉ុន្តែខ្ញុំកណានៅតែជាអ្នកផ្ដើមអុំជាមួយនឹងលោកគ្រូចារិកាដដែលបានន័យថាបុណ្យបំពោះកុលបុត្រគឺខ្ញុំកណាជាអ្នកផ្ដើមបុណ្យលោកគ្រូចារិកាជាអ្នកផ្ដើមបុណ្យបងអាចារ្យទួនឈុតជាអ្នកផ្ដើមបុណ្យប្រសំថ្នាក់ដឹកនាំជាអ្នកផ្ដើមបុណ្យជាងខ្ញុំកណាជាអ្នកផ្ដើមបុណ្យដែរមានន័យថាថ្ងៃបុណ្យបំពោះកុលបុត្រគឺកណាក៏មកដែរគួរកណាអ្នកដើមបុណ្យមិនមកមួយថ្ងៃផងដល់មកមួយថ្ងៃផងនៅពេលនោះចឹងណាចឹងកុំគិតថាអ្នកដើមបុណ្យហ្នឹងទីគុណភិនវុធីបែបរំរួចអត់ទេទាំងពីរអ្នកអង្គអ្នកហ្នឹងគឺអ្នកដើមបុណ្យណាប្រាប់មេដាបេដានាគផងគឺលោកគ្រូករដាក៏ជាអ្នកដើមបុណ្យដែរហើយលោកគ្រូករដាក៏តាំងនៅក្នុងវត្តនេះជាកុហកដែរតែមិនបានគង់អាស្រ័យស្នាក់នៅដូចនៅលោកអីចឹងទេគេគ្រាន់តែចេញចូលចេញចូលខ្លះសម្រាប់វត្តនេះហើយនឹងកាតព្វកិច្ចការងារខ្លះបើយើងមិនធ្វើកិច្ចការខ្លះយើងមានថវិកាណាទ្រទ្រង់ជីវិតកណាមានតាទេសនាបានបច្ច័យណាអត់ទេអញ្ចឹងយើងមានតែធ្វើការចិញ្ចឹមជីវិតរបស់យើងតាមសមាអាជីវោអ្វីដែលយើងអាចធ្វើបានតែសម្រាប់ការទំនុករំប្រសង់ខ្ញុំកណាមានឈ្មោះជាអ្នកនៅទីនេះជាអាណាព្យាបាលប៉ុន្តែมันសបោសបាយទេគឺមានតែបច្ច័យវត្តទ្រទ្រង់ជាមួយលោកគ្រូចារិកាហើយគ្រាន់ថាលោកគ្រូអាត្មាសុំបច្ច័យបងថ្លៃសាលាលោកគ្រូអត់មានទេចឹងសុំលោកគ្រូចារិកាណាកាលមុនមុនលោកកូនសិស្សរៀនបញ្ញាបត្ររៀនអីហ្នឹងជាតាមមកសុំលោកគ្រូលោកគ្រូថាអីទេប្រកេន100 500 600មួយឆ្នាំប្រកេនតែឥឡូវនេះលោកគ្រូមិនមានទេអញ្ចឹងមិនអាចមកសុំលោកគ្រូបានទេកណាតែករណីពិសេសថាបើគ្រូចារិកាមិននៅលោកគ្រូសូត្រស្ដាំលោកគ្រូសូត្រឆ្វេងអីអាចតាក់ទងបានឬក៏ខ្ញុំកណាក៏បានដែរខ្ញុំកណាដឹងរឿងហ្នឹងប្រកេនទៅលោកឲ្យបានជ្រាបតែម្ដងព្រោះបច្ច័យនេះជាបច្ច័យរបស់វត្តដើម្បីជួយព្រះអង្គរៀនសូត្ររហូតចាប់បញ្ញាបត្រទៅកុំថៃអីព្រះអង្គរៀនឆ្នាំទីប្រហែលនោះហើយព្រះអង្គណាទីប្រហែលហើយព្រះអង្គត្រីសង្ឃទី3ទី3ទី1ទី2អីមានទេទី1មានទេណាទី1អីក៏មានដែរកណានេះទី1ឆ្នាំទី1ព្រះអង្គឆ្នាំទី2ក៏មានដែរណាទី1ទី2ទី3ឆ្នាំទី1ទី2ទី3ហើយព្រះអង្គអនុបណ្ឌិតអត់មានទេចាអនុបណ្ឌិតព្រះអង្គយ៉ាកណាអញ្ចឹងព្រះអង្គរៀនឲ្យចប់បញ្ញាបត្រទាំងអស់អង្គហ្នឹងដែលត្រូវទៅរៀននៅភ្នំពេញក៏ចឹងដែរមុនរៀនឲ្យចប់កុំអាលកុំអាលបាក់ចិត្តរៀនអត់តាន់ចប់ឆ្នាំទី2ចង់អេលោកគ្រូសឹកហើយខ្ជិលសឹកដែរទៅការងារធ្វើបដារៀនបដាអត់ធ្វើការបដារៀនបដាអត់ទុកចិត្តទេណាបើសួរអស់ដូចកណាហ្មងកុំឲ្យរៀនទៀតណាអាហ្នឹងវាស្រួលតែបើថានៅរៀនហើយបដាបងធ្វើការបដាអត់មានកម្លាំងរៀនទេកណានេះកណាមិនមែនជាអ្នកអះអាងអីទេព្រោះកណាទៅចេញពីម្សិលមិញហ្នឹងកណាអត់តាន់ដឹងជីវិតពិតយ៉ាងម៉េចទៅណាសំបីអាស្លៀកអាវអីស្លៀកខោពាក់អាវកូនសិស្សជួយមើលពេលខ្លះអត់បានបូតលេខោនេះទៅណាលេខអាពេលដែលយើងចូលទប់ទឹកអត់ដឹងថាត្រូវដាក់ម៉េចនៅស្គរមកចប់ហ្នឹងអញ្ចឹងជីវិតពិតកណាមិនដឹងទេតែបើឆ្នាំទី1ទី2ទី3មុនរៀនឲ្យចប់ចប់ហើយព្រះអង្គចង់សឹកក៏មិនជាខាត់អីដែរដោយរាល់ដងព្រះអង្គចង់សឹកលោកគ្រូខាត់សួរធ្វើការអីរៀនចប់ហ្នឹងបានតែខែប៉ុន្មានហើយធ្វើការអីលោកគ្រូសួរតែដល់លោកគ្រូសឹកវិញគ្មានកូនសិស្សសួរទេលោកគ្រូឯងត្រាខែប៉ុន្មានបើស៊ីអីធ្វើអីកណានេះបេកកំសត់ដែរណា តែលោកគ្រូក៏មិនដឹងតែប្រាប់កូនសិស្សមិនកូនសិស្សក៏មិនហ៊ានសួរដែរមិនហ៊ានសួរកណាថាលោកគ្រូទៅធ្វើអីគ្រាន់តែថាលោកគ្រូនេះសុំនិយាយដែលត្រង់ណាគ្រូ10ឆ្នាំជាងនេះលោកគ្រូហត់ដើម្បីធ្វើជាមនុស្សគ្រប់អង្គកណាទេសនាផងជួបញាតិញោមនៅវត្តផងរឿងរ៉ាវក៏ច្រើនផងចំណាយបច្ច័យទំនប់បំរុងព្រះអង្គច្រើនណាស់រស្ទើរតែទប់មិនបានសម្រាប់ព្រះអង្គគ្រប់ចំនួនណាកសាងផងស្អីស្អីមកចប់វត្តយើងណាបើមិនមានថវិកាចំណូលច្រើនយើងទៅអត់រួចទេចឹងបានពេលខ្លះលោកគ្រូទៅក្រៅប្រទេសលោកគ្រូទៅប្រទេសនេះប្រទេសនោះតាមការនិមន្តរបស់ញាតិញោមញាតិញោមជ្រះថ្លាធ្វើបុណ្យការយើងយកបច្ច័យអស់ហ្នឹងយកមកចាត់ចែងធ្វើការងារហ្នឹងតែវាមិនបានឲ្យជាប់មួយខែពេញមួយឆ្នាំពេញទេតែយើងបដោះបានខ្លះខ្លះហើយលោកគ្រូខ្លួនឯងនេះវាវាមានទម្ងន់ធ្ងន់ជាមលុបព្រះអង្គខ្ញុំកណាធ្លាប់ទេសនាតែជាមលុបមានន័យថាខ្ញុំកណាមិនក្តៅចឹងសុំពេលវេលាអាយុ40ហើយបើងាប់បើកណាងាប់45ឬក៏50ឬក៏60ឬកណាមានអាយុច្រើនជាងនឹងទៀតកណាសុំពេលជីវិតចុងក្រោយរបស់កណាឲ្យទៅជាគ្រោះហើយធ្វើសម្រាប់ជីវិតខ្លួនឯងខ្លះអានឹងតែប៉ុណ្្នឹងទេមានគោលបំណងអីទេទេណាមានគោលបំណងថាអ្វីទេគឺអត់មានទេគឺជីវិតចុងក្រោយពី40ឆ្នាំនេះទៅព្រោះពីក្មេងមកនៅជីវិតលោករហូតហើយពីក្មេងមកនៅលោករហូតចាប់ពី40នេះទៅខ្ញុំកណាយកចំណេះខ្លួនឯងមានយកអ្វីដែលខ្លួនឯងមានបុណ្យដែលខ្លួនឯងធ្វើសន្សំទុកមកយកទៅប្រើប្រាស់នៅក្នុងជីវិតជាក្រហោះវិញហើយនឹងស្គាល់រសជាតិថាជីវិតសម្រាប់ខ្លួនឯងនឹងវាយ៉ាងម៉េចព្រោះរដនបើប្រមូលកមកប្រមូលបច្ច័យមកបានន័យថាសម្រាប់ព្រះអង្គអង្គបន្លែសៀនសេប៉ាឡេននឹងទាំងអស់សម្រាប់រួមតែដល់ពេលលោកគ្រូខ្លួនឯងអត់មានឱកាសកងអញ្ចឹងសុំឱកាសក៏ចុងក្រោយប៉ុណ្្នឹងឯងហើយហើយទៅនេះមានន័យថាខ្ញុំកណាទៅវាមិនមែនជាការស្រាលបន្ទុកទេតែនៅតែបន្តនៅទីនេះគ្រាន់ថាខ្ញុំកណាវាសូមប្រកាសជាជីវិតប្រសក់សិនមិនសិនទេព្រះអង្គគឺមិនសិនទេតើហើយតើទៅតើមិនសិនទេហើយលោកចៃដន្យអីឱកាសណាល្អអីចាស់បន្តិចទៀតទៅគេលោកសុំបួសអីខ្លះតែមិនមែនបំណងទេព្រោះខ្ញុំមិនអាចធ្លាប់ពោលហើយថាបើបួសឲ្យឆ្អែតតែបើសឹកគឺឲ្យឆ្អែតដែរកុំមកបួសវិញបើតែមកបួសវិញប្រកាសជាគេខាងហើយថាម៉េចតាមវារកស៊ីអីបើមកបួសវិញដូចខ្ញុំកណាសាក់មើលសាក់មកបួសវិញមើលព្រះអង្គមានទូរស័ព្ទឯព្រះអង្គត្រីសង្ឃធំធំឃើញទេរុញតាណាក៏ប៉ះគ្រូដែរមួយថ្ងៃមួយយប់ហ្នឹងប៉ះគ្រូណាប៉ះទាំងអស់សិតតែគ្រូកកដាទាំងអស់ចេញមកណាមានទាំងអស់ហើយគេថាសិតទៅហ្នឹងប្រហែលជាការហើយហ្នឹងហើយប្រហែលជាមាននាងណាហើយហើយចាំតែមើលសិនទៅនាងណាដឹងហើយបើថាភ្លាមការភ្លាមទៅវាដូចវាមិនឃើញបើសិតបានមួយថ្ងៃមិនទាន់ការបងចាំមើលសិនទៅក៏លោកនាងណាទៅដឹងហើយថាគេប្រសក់ហើយមានន័យថាគេចង់បានជីវិតប្រសក់ហើយអញ្ចឹងជីវិតប្រសក់មិនត្រូវមានគ្រួសារហើយមិនអញ្ចឹងកណាហើយខ្ញុំកណាមានខុសអីខ្ញុំកណាមានយកប្រពន្ធនៅលោកណាខ្ញុំកណាមានបានអីការប្រពន្ធហើយអីនៅលោកសង្ឃណាខ្ញុំកណាសឹកហើយអញ្ចឹងខ្ញុំកណាសឹកនោះមានន័យថាខ្ញុំកណាក្រោយជីវិតជាក្រហោះហើយណាតែខ្ញុំកណាមិនអាចចោលទីនេះតែទម្ងន់របស់ខ្ញុំកណាមិនបានធ្ងន់ដូចមុនតែអ្វីដែលធ្ងន់គឺលោកគ្រូភិនវិធីហើយ ធ្ងន់ណាតែខ្ញុំកណានៅតែជាអាណាព្យាបាលនៅតែមើលខែព្រះអង្គមិនហ៊ានបាយទេគាត់នេះមើលថែជួយអ្វីដែលខ្ញុំកណាអាចធ្វើបានអញ្ចឹងយើងបាន300ជាង380ឆ្នាំនេះតែឆ្នាំបន្តក្រោយពេលបោះចូលបានប្រមាណយកប៉ុណ្ណឹងសិនហ្នឹងពីគុណប្រធានការិយាល័យក៏យើងចឹងចូលប្រមាណយកប៉ុណ្ណឹងសិនចាំមើលនៅពេលដែលយើងទទួលបាន380ឬ390ឬ400ដូចឆ្នាំមុនមុនហើយយើងរស់បានហើយលោកគ្រូនៅតែធ្វើការចឹងបាននោះមានន័យថាយើងជោគជ័យហើយកណាជោគជ័យហើយបើជោគជ័យ300ជាងបានរហូតយើងបន្ត300ជាងនោះរហូតដល់ពេលណាឌីគុណអស់ឱកាសដែរទៅឬក៏ឌីគុណនោះអស់ឱកាសដែរទៅហើយព្រះអង្គព្រះអង្គមានឱកាសឡើងមកព្រះអង្គអាចអាចអាចទៅជាសិស្សសិស្សច្បងមកជួយសិស្សប្អូនវិញនេះសិស្សច្បងជួយសិស្សប្អូនវិញហើយនឹងមានតំពាំងស្នងទីកណាជួនដាក់កដាមិនមែនមានតែមួយណាជួនដាក់កដាបើគិតទៅមាន4677អង្គជួនកកដាណាច្រើនណាស់ណា4677អង្គនេះជួនកកដាហើយដែលបានកដាថានឹងជាជួនកកដាព្រោះទាំងអស់នឹងដែលធ្លាប់មកនៅទីនេះហើយចេញទៅវិញទៅនៅណាក៏ដោយគឺជាសិស្សរបស់ជួនកកដាអញ្ចឹងសិស្សរបស់ជួនកកដាមានន័យថាម៉េចមានន័យថាជួនកកដាដល់ទៅ4677អង្គបើជួនកកដា4677អង្គហ្នឹងបានតែជួនកកដា10 20អង្គមកជួយវិញ30 40អង្គមកជួយវិញក៏នៅតែកំណើតប្រាសាទនេះខ្មៅយើងមិនបាត់បង់តាណាដែរណាបងណានេះខ្ញុំកណាទូពិតប្រកេនឲ្យបានជ្រាបហើយយើងនៅបន្តរហូតទៅរហូតរហូតរហូតទៅហើយលោកគ្រូបើលោកគ្រូទៅនេះបើរហូតទៅមកតែមិនដឹងថាមកធ្វើអីទេតែលោកគ្រូឯងមកធ្វើអីហ៎មកធ្វើការងារមួយចំនួនក្នុងវត្តហ្នឹងទៅណាខ្លាយការងារជួយប្រាប់ជួយធ្វើជួយបញ្យលហើយនឹងជួយកក់ក្ដៅដែរលោកគ្រូមកវិញល្ងាចមិញលោកគ្រូមកដល់ហ្នឹងណាឃើញលោកគ្រូមកណាគ្នាមកអស់ព្រមព្រៀតអូលោកគ្រូមកហើយមានន័យថាខ្ញុំកណាវាសប្បាយចិត្តត្រង់ថាពេលដែលលោកគ្រូមកដល់កូនសិស្សដូចមានអារម្មណ៍ថាវាជានឹកគ្រូណានឹកគ្រូណាអញ្ចឹងណាសប្បាយចិត្តចេញចូលបាននៅក្នុងវត្តនេះណានេះសូមប៉ុណ្ណឹងចុះហើយចុះក៏ដូចជាជម្រាបជូនដល់ពុទ្ធបរិស័ទទាំងអស់ផងដែរដែលថាបាត់បង់ជួតកក្កដាតែមិនទៅណាទេជាក្រហោះធម្មតាតែនៅតែបន្តការងារនេះជួយអ្វីដែលអាចជួយទៅបានជានិច្ចដាច់ខាតមិនចោលប្រាសាទនេះខ្មៅត្មងនិយាយចឹងគឺមិនចោលទេហើយការនិយាយធម៌ការនិយាយធម៌ព្រៀនបដៅធម៌គឺមាននៅក្នុងបទប្រាសាទនេះខ្មៅខ្ញុំបណ្ណាអាចនិយាយបានណាអាចនិយាយបានអាចទូលមានបានទីនេះធម៌អាខ្ញុំបណ្ណាទូលមានបានយល់ទេបងបើខ្ញុំបណ្ណាទូលមានធម៌អាវិន័យអីអត់ប្រកែកអីទេកណាធ្វើបានអញ្ចឹងខ្ញុំណាធ្វើបានតែក្រៅពីនឹងខ្ញុំណាមិនទៅធ្វើទេកណាសូមអនុញ្ញាតប៉ុណ្្នឹងឯងណាចឹងសូមអរព្រគុណព្រះអាណាជាម្ចាស់គ្រប់ព្រះអង្គទាំងអស់ហើយសូមអភ័យទោសដែលលោកគ្រូបានប្រាប់តំណែងមុនធ្វើឲ្យព្រះអង្គភ្ញាក់ផ្អើលរហូតដល់មានការយំហូរទឹកភ្នែកព្រោះលោកគ្រូចឹងសូមសម្រួលចិត្តឡើងវិញមិនមានអ្វីតាំងនៅជាអមតៈហើយក៏មិនមានអ្វីដែលថាសោករហូតដូចដែរយើងមានការញញឹមញញឹមដាក់គ្នាតាមពិតលោកគ្រូសោកដែរមិនមែនមិនសោកទេណាសោកដែរប៉ុន្តែក្រោយពេលដែលសោកហើយធ្វើចិត្តបានបន្តទៀតមិនទេព្រះអង្គក៏ដូចគ្នាដែរសោកមួយផ្លែតបាត់លោកគ្រូជាប្រសន្នតែស្នាមញញឹមព្រះអង្គនឹងមានឡើងវិញនៅពេលដែលលោកគ្រូនៅតែមកប្រាសាទនេះខ្មៅដដែលចឹងណាលោកគ្រូភិនវិធីលោកគ្រូកក្កដាក៏នៅតែជាលោកគ្រូរបស់ព្រះអង្គដដែលព្រមទេព្រមទេនឹងលោកគ្រូកក្កដាជាឪពុកដដែល លោកគ្រូភិនវិធីជាព្រះមេដាសំដដែលតែខ្ញុំកណាជាឧបាសកប៉ុណ្ណោះឯងតែគ្រាន់តែតាំងនាមខ្លួនឯងជាអាណាព្យាបាលដូចជាឪពុករបស់ព្រះអង្គដែរណាព្រមទេប៉ុណ្ណឹងកណាសូមអរព្រគុណ។